សោទេអីនេះណាអូយហើយប្រវែងនឹងសង់ស្រែកហៅស្រែកនេះមិនចូលលក្ខណៈស្រែកទេនេះជំទាហៅហ្មងហើយទូសពមានកុំមកខោមកណែសាបើថានៅក្នុងភូមិទៅគេថាយើងខ្លាចចិត្តគេបើយើងស្រែកអញ្ចឹងគេថាយើងអាឡេអាឡូអាឡាខ្វះសន្តិធម៌តែនេះនៅក្នុងធម្មជាតិសុទ្ធមើលសត្វចការស្វាយយើងស្រែកខ្លះទៅបែបធម្មជាតិខ្លះទៅការសម័យមុនរសាយគិតមើលអត់ទាន់មានទូរស័ព្ទប្រើបងប្អូនយើងមានអីស្រែកហៅគ្នាតែអញ្ចឹងហើយមកស្រែកឡូអាឡាណាមានការអីបងអូបងថាមកប្រមូលរសាយឯហ្នឹងតែលេងមាត់សមុទ្រដឹងតាថាមាត់សមុទ្រទៅគឺជាកន្លែងដែលលំហែកាយត្រោះស្រែកហើយប៉ុន្តែឥឡូវនេះសំខាន់ការងារវាមិនទាន់រួចឥឡូវខ្ញុំបោះហើយសិនចាំខ្ញុំទៅម្ដងឯងមកឥឡូវឆាប់ហើយបោះបងជួយវិញណាបាននៅក្នុងខ្លួនហ្នឹងឯងណែដាក់ខ្លាំងខ្លាំងយ៉ាងមកនេះកន្លាំងអីប្រុសផ្សេងខ្ញុំស្រីផ្សេងមកឯងអូរសាខ្ញុំដើរកាត់មកមិញជាការស្វាយរសាឯងស្វាយផ្កាល្អល្អមែនអូកាលពីមុនណាគឺខ្ញុំដាំស្វាយគឺតាមយថាផលប៉ុន្តែឥឡូវនេះខ្ញុំមានបច្ចេកទេសដាំគ្រប់គ្រាន់អញ្ចឹងអត់ស្វាយខ្ញុំល្អហ្នឹងខ្ញុំប្រាប់ឯតាថាខ្ញុំឥឡូវខ្ញុំមានបច្ចេកទេសក្នុងការដាំដងកាលពីមុនស្វាយខ្ញុំដាំដូចតែគេដូចឯងដែរដាំតាមយថាផលបើបានផ្កាផ្លែអីទៅយើងចិត្តយកប៉ុណ្ណឹងយកប៉ុណ្ណឹងតែឥឡូវអត់ទេព្រោះខ្ញុំដាំលក្ខណៈបែបជាឧស្សាហកម្មយើងនាំចេញទៅក្រៅអីច្រើនណាព្រោះគឺកំងទិញច្រើនអញ្ចឹងខ្ញុំត្រូវតែមានបទពិសោធន៍ក្នុងការដាំដោះដូចភ្លៀងយកមិញមកមេធ្លាក់មកវាច្រើនតែមេភ្លៀងស្វាយយើងអត់កាន់ផ្កាមានវាមានថាគេអស់ឯងហើយអាសត្វមកមេសត្វអីនឹងវាមកទុំរួយអញ្ចឹងទៅធ្វើឲ្យការស្វាយយើងវារួយអស់អត់មានអីល្អទេប៉ុន្តែឥឡូវខ្ញុំមានបបសោតច្រើនណាស់អញ្ចឹងខ្ញុំអត់បញ្ហានិយាយទៅគាត់ទៅមុខរបរនេសាទនៅលើផ្ទៃទឹកដូចជាខ្ញុំនោះម្យ៉ាងទៅដល់ពេលមុខរបរដូចរេសាឯងមើលដាំស្វាយនៅលើដីអញ្ចឹងម្យ៉ាងទៅគឺទៅសត្វតាល្អទាំងអស់ណាអញ្ចឹងប្រាប់ថាបងមុខរបរគឺយើងមានបច្ចេកទេសខ្លួនរបស់ឯងជំនាញខាងនេសាទលើខ្ញុំជំនាញខាងដាំដុះអញ្ចឹងថ្ងៃក្រោយខ្ញុំចង់បន្ថែមមុខរបរមួយទៀតដាំដំណាំនៅលើផ្ទៃដីអញ្ចឹងគឺមកសុំឲ្យយោបល់ពីរិះសាឯងមានអីឲ្យមកមកខ្ញុំប្រាប់ឯងបងចង់ដាំអីគេអូរិះសាឯនេះមើលផ្កានេះឲ្យមកម៉េចមកម៉េចឡើងធ្ងន់យប់ហើយចុះហ្មងផ្លែវាទៅម៉េចទៅມັນបាក់ខ្ទីខ្ទីអស់អូអត់ទេបងទុកឲ្យផ្លែច្រើនណាក៏យើងត្រូវប្រឡាក់ទៅតូចចេញដែរយើងទុកឲ្យធំធំទេព្រោះអីតាមស្វាយសង់ដែរយើងយកនាំចេញទៅស្រុកគេគឺយើងត្រូវយកធំធំរៀប3មួយគីឡូ2មួយគីឡូនេះប្រភេទផ្កាស្វាយបែបនេះມັນហៅថាផ្កាស្វាយល្អហើយយើងត្រូវទៅថែទៅបានល្អទើបវាឲ្យផលយើងល្អដែរនេះសត្វស្វាយកែលមៀនតែបើសិនជាខ្ញុំមានដីដូចរសាយវិញខ្ញុំនឹងដាំស្វាយកែវចិនរសាយដឹងហើយស្វាយកែវចិនណាមួយគីឡូមួយគីឡូវារាប់ម៉ឺនឯណោះថ្លៃណាខ្ញុំដឹងហើយតែស្វាយកែវចិនមានតម្លៃថ្លៃព្រោះថាគេប្រភេទស្វាយកែវចិនគឺយើងដាំទុកលក់នៅតាមភូមិតាមស្រុករបស់យើងហើយយើងរៀបលក់ទុកញ៉ាំណាហ្នឹងដាំមកឯងទុកញ៉ាំតែសម្រាប់ស្វាយកែវលមៀនវិញគឺគេតម្រូវសម្រាប់ទីផ្សារទៅបរទេសហោះអញ្ចឹងគេត្រូវតែយកតែស្វាយកែវលមៀនទេអូចកាតរ៉េនទៀតហ្នឹងឯងផុតពីចកាស្វាយមានចកាតរ៉េនទៀតហើយបើអត់ដឹងទេអេមិនកំដៅនាំបងមកផងអត់ដែរនាំមកហៅតែរហូតសោះហ្នឹងមកឯងតាឡៃរវល់ចោះទូកចោះអីរោត្រីរោក្តាមខ្យល់មកឯងរោច្រើតបានច្រើណាអត់មានពេលខ្យល់ហ្មងនៅពេលពាក់កណ្ដាលខែ7ខែកក្កដាខ្ញុំខកហៅបងឯងមកលេងចកាមិនដែរមកទេរវល់ទៅជាប់នេសាទឡៃរោត្រីបានច្រើណាក្តាមខ្យល់ឯហ្នឹងមិនដែរមកទេ
ហើយចុះកាលហ្នឹងអូនឯងខលហៅបងមកហៅមកទៅអីចុះអាហៅមកជួយប្រមូលផលទុរេនញ៉ាំទុរេនហ្នឹងណាញ៉ាំទុរេនហ្នឹងហើយអូរក្សាហើយបងចូលចិត្តណាទុរេនហើយចុះឥឡូវមានអត់មានណាមានតែដើមទុរេនមានមកពីណាគេប្រមូលផលអស់ឥឡូវគឺជាគេពេញគេថែទាំដើមថែទាំអីហ្នឹងហើយបងឯងមកចង់ញ៉ាំអីពេលហ្នឹងអស់ហើយដាក់ហៅមកមកនេះជីកធ្វើអីនោះចាប់ប្រហែលតាផារ៉ាដឺននេះគឺជារ៉ាដឺដែលគេត្រូវថែទាំទរេនហើយគេជីកដើមនេះដើម្បីដាក់ជីថែទាំទរេនយកឲ្យបានល្អដូចលាស់ហើយពីច្រើនកកក៏ប្រើជី444ហើយនឹង633ស្អីគេ444 633ហ្នឹងអីគេអូនេះគឺជាប្រភេទជីដែលកសិករត្រូវតែយកជីហ្នឹងមកដាក់នៅដើមទរេនដើម្បីឲ្យទរេនយើងគឺផ្លែបានល្អឲ្យវាមានកម្លាំងកាន់ក្តាប់កាន់អីចឹងណាអាហ្នឹងគឺជាប្រភេទជីជំនួយទរេនបាទអាបងអញអ្នកនេសាទមិនសូវយល់ភាសាកសិករហ្មងណាហើយរបៀបគេថែទាំគេដាំគេដាក់ជីមិនអីមិនទេអាហ្នឹងអូអឺតំណាំទរេនណាខុសពីស្វាយកន្ទីមកស្វាយកន្ទីយើងភ្ជួរដីនេះប្រឡោះកដាហ្នឹងយើងភ្ជួរឲ្យសពទៅយើងដាក់ជីនៅប្រឡោះកដាវាបើយកប៉ុន្តែចំពោះតំណាំទរេនវិញអត់បានទេហើយគេត្រូវការថែទាំឬសខ្លាំងណាអញ្ចឹងដូចតែមែកវាបែកសាខាដល់ធំណាឬសវាក៏នៅកន្លែងហ្នឹងអញ្ចឹងយើងត្រូវជីកម្ដៅនេះជីកម្ដៅហ្នឹងប្រហែលជាចម្រើវៃហ្នឹងប្រហែលជាក៏មក1ម៉ែត្រអីទៅជុំវិញ4កន្លែងទៅចឹងទៅគេដាក់ជី44ហើយនឹង633ហ្នឹងទៅអូនិយាយទៅឲ្យតែម៉េចវាដល់ហើយណាឬវាដល់ហើយហ្នឹងចឹងគេត្រូវជីកន្លែងហ្នឹងហើយក្នុងមួយដើមយើងដាក់4ដៅមែនទេហ្នឹងហើយ4ដៅអូខ្ញុំយល់ហើយមកចាំខ្ញុំជួយមកលើមកជួយនោះបងអូតោះហ្នឹងហើយយល់ហើយនេះខាងនេះមកពីនេះណាហ្នឹងហើយណាមកនេះស្លឹកវាដល់ហើយហ្នឹងយើងនិយាយថាជីកនេះយើងមកស្លឹកនេះគ្នាប្រឡោះឡើងទៅហើយដល់ពេលយើងដាក់ជីទៅគឺទ្រេនហ្នឹងបើកយកសារជាតិដែលយើងដាក់ជីនៅកន្លែងតាមដៅដែលយើងជីកហ្នឹងគឺយកវាស្រូបយកចិញ្ចឹមដើមវាហ្នឹងហើយអូតាមពិតនេះគឺជាបច្ចេកទេសរបស់កសិករណោះហ្នឹងហើយតែកសិករឥឡូវគេមានវិធីសាស្ត្រដាំដុះទំនើបជាងមុនណាត្រូវហើយបងបើយើងដាំដុះបើយើងដាំតាមរយៈថាផលយើងខាត់តែពាក្យប្រយោជន៍ទេអញ្ចឹងរកការដាំដុះមកថាតំណាំអីទេគឺយើងត្រូវតែមានបទពិសោធន៍តាមបច្ចេកទេសដូចឥឡូវពេលនេះកសិករឥឡូវគេមានចក្រទេថ្មីថ្មីដូចជាប្រើជី44 633ហ្នឹងគឺជំនួយដើមឲ្យដើមយើងល្អហើយលូតលាស់ឲ្យវាណាស្លឹកធ្រួយឲ្យវាលាស់លឿនអញ្ចឹងបានយើងបានផលច្រើនបងប្រហែលមួយយ៉ាងម្នាក់មើលរ៉េណូតាគ្វៀងនេះរហូតចាំមើលរ៉េណូឲ្យតទៅខ្ញុំសកានេះខ្ញុំផ្លែស្គើស្កាស់អញ្ចឹងណាហៅថាហៅមកចង់ឲ្យជួយប្រមូលផលឲ្យបានភ្លក់ដែរគឺដឹងអាលបលាអត់បានមកទេតែខ្ញុំប្រមោះឲ្យអស់មកគេមកលេងឥឡូវបងឯងដែរដល់ពេលខែតរៀនផ្លែពោពៀខ្ញុំថាហៅមកជួយឲ្យមកជួយភ្លក់ឯណាមិនហៅអីណាឲ្យមកជួយប្រមោះផ្លែហត់អីឯងហៅមកជួយញ៉ាំតែអត់មកទេឡាយជាប់នេសាទឥឡូវដល់ពេលចង់មកញ៉ាំបងឯងមកគឺសំណាងទៅញ៉ាំមិនឯងទៅនិយាយទៅស្ដាយរាសាអូរាសាហេតើចការាសាមានប្រមាណដើមទៅអូមិនចកានេះមានជាង100ដើម100ដើមហ្នឹងហើយច្រើនណាស់ណាបើសិនជាការសម័យបបងបើសិនជាតរេនដល់រដូវវាផ្លែតរេនគ្រប់ដើមមិនដឹងថាវាច្រើនហើយវាក៏អូបឆ្ងាញ់ឈ្ងុយយ៉ាងណាណាមើលទៅមិនខុសពីការគិតបងឯងទេដូចតែការគិតអញ្ចឹងប៉ុន្តែបងឯងចង់ឃើញចង់ដឹងតើតើពេលដល់រដូវតរេនឆ្នាំក្រោយបើឯងមកលេងមកអត់ទេដល់មកនិយាយមែនតើអីណាដើមខ្លួនក៏នៅមានសល់ដើមខ្លះមាននៅចਿੰងផ្កាចਿੰងអើបងឃើញដែរតើមកមានតែផ្កាហ្នឹងហើយផ្កាអីឃើញចង់ឃើញដល់ឲ្យឃើញទេThank you.
អូយលោកសាត្រីស្រឡាញ់ម៉ងម៉ងរត់អស់ហើយហើយផងយកស្រឡាញ់ម៉ងមកទៅអីព្រោះមិនផងចាប់ត្រីខ្ញុំមែនត្រីខ្ញុំចំទុកលម្អផ្ទះខ្ញុំដែរបើឯងបងមិនហ្នឹងមែនត្រីបឹងធម្មជាតិទេចឹងមែនទេខ្ញុំលម្អផ្ទះខ្ញុំខ្ញុំទុកឲ្យពេលភ្ញៀវដែរគេមកទិញត្រីទិញអីចឹងទៅគេមកលេងខ្ញុំបងការខ្ញុំគេមកថតរូបឃើញត្រីឃើញអីនិយាយមែនណាបើសិនជានៅសមុទ្រវិញណាក្រុមអ្នកនេសាទបងឃើញប៉ុណ្ណឹងពាត់ងងវឹបបងស្រឡាញ់ពឹបលុយមួយត្រីទលេត្រីសមុទ្របើឯងទៅនេសាទអត់មានបញ្ហាតែនេះត្រីរបស់ខ្ញុំចិញ្ចឹមលក្ខណៈរបស់ខ្ញុំជាស្រីរបស់ខ្ញុំធ្វើខ្ញុំចិញ្ចឹមទុកលម្អមិនឲ្យមកឯងខកខូចត្រីខ្ញុំយកបងផ្លែផ្លែទេគិតទៅម្យ៉ាងដែរនៅកំណត់កសិករបាទដាំតំណាំហើយចិញ្ចឹមជីកស្រះចិញ្ចឹមត្រីទៀតទុកគ្រាន់ភៀវមកគាត់មកទិញផ្លែឈើយើងហើយបានទស្សនាត្រីទៀតខ្ញុំនឹកឃើញពេលឃើញត្រីច្រើនខ្ញុំធ្លាប់នាំភៀវទៅចរកាន់នៅសមុទ្រហ្នឹងហើយចុះទៅក្នុងទឹកហ្នឹងទៅមើលផ្កាថ្មត្រីវាសោស្អាតណាស់អូហ្នឹងហើយអូហ្នឹងហើយព្រោះអីខ្ញុំអត់ធ្លាប់ទៅចោះទៅមើលផ្កាថ្មអីនឹងក្រមទេអញ្ចឹងខ្ញុំត្រូវចាំត្រីដើម្បីកំសាន្តដើម្បីភ្ញៀវគាត់មកទៅថតរូបថតអីលេងហើយនៅពេលខ្លះយើងអបសុខយើងបាក់គេហើយវាមកបាយសบายចិត្តអត់ដែរណាអេអូណូណូអូព្រមណោះមកជួយមកដែរមើលមកដែរ